នៃអូនកាយសំលឹកហាត់ប្រណិប័តគោរពលាលោកហើយលោកនៅអីសុខទុកអីស្បាយខ្ញុំសុំលាហើយទាំងអាឡៃខ្លួនខ្ញុំឃ្លាតទៅតែនៅចិត្តចិន្តាតែងគិតនឹករាល់ថ្ងៃអើព្រមទាំងបងប្អូនពូមីងអ៊ំទោះបីតូចធំសុំឲ្យសុខខាកុំឲ្យមានទុកសោះឡាយណាសុខដោយប្រាថ្នាទាំងទុំថ្ងៃប្រកបដោយពុទ្ធពោថ្លៃថ្លាបវរ4ប្រការកំឲ្យរវៀតក្លៀតឡៃណាពួក4ប្រការបានជួបជាងហើយពួកទី1គឺអាយុពួកទី2នោះគឺវណ្ណៈកើឯពួកទី3គឺសុខៈ4គឺបលៈកំក្លៀតឡៃអូនកាយសំលឹកហាត់ប្រណិប័តគោរពលាលោកហើយលោកនៅអីសុខទុកអីស្បាយខ្ញុំសុំលាហើយទាំងអាឡៃខ្លួនខ្ញុំឃ្លាតទៅតែនៅចិត្តចិន្តាតែងគិតនឹករាល់ថ្ងៃអើយករឿងគឺចង់សាំងទៅអ៊ំតាយាយនៅមានរឿងថ្មីខាងក្រោយទៀតហើយអឺនៅមានរឿងបរានថ្មីជូនខាងក្រោយទៀត